សួស្តីប្រិយមិត្តបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Tech ខាងកំសាន្តអូខេវើត្រឡប់សារជាថ្មីទៀតមកកាន់ Channel Tech ខាងកំសាន្តចឹងថ្ងៃនេះគឺខ្ញុំមានចំណេះដឹងបន្តិចបន្តួចចង់បង្ហាញប្រិយមិត្តបងប្អូនអរគ្នាតាក់ទងនឹងកលិះក្នុងការ check នៅ password Wi-Fi របស់យើងនៅលើ Windows 10 អូខេតោះចាប់ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញតទៅនឹងកលឹះនេះសូមបងប្អូនអរគ្នាសូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ខាងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃហើយសម្រាប់បងប្អូនដែលគាត់ជាអ្នកថ្មីអត់ទាន់ subscribe សូមមេត្តាជួយ subscribe ផងដើម្បីទទួលបានចំណេះដឹងថ្មីៗពី Channel ខ្ញុំបានអូខេឥឡូវយើងមកកាន់ប្រធានបទរបស់យើងវិញអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងបង្ហាញប្រិយមិត្តបងប្អូនអរគ្នារបៀបក្នុងការcheck នៅ password Wi-Fi របស់យើងអញ្ចឹងនៅក្នុងវីដេអូនេះគឺมันសំដៅទៅលើបងប្អូនចង់លក្ខណៈថាយើងចង់ have password Wi-Fi គេទេគឺយើងនិយាយថាករណីបើយើងធ្លាប់ភ្ជាប់នៅ Wi-Fi ហ្នឹងនៅហាងកាហ្វេឬនៅផ្ទះមិត្តភ័ក្តិអីអញ្ចឹងហើយយើងបានធ្វើការ connect នៅ password ហ្នឹងហើយប៉ុន្តែយើងភ្លេចនៅ password ហ្នឹងតើ password ប៉ុន្មានអញ្ចឹងគឺយើងអត់ដឹងដល់ពេលដែលមិត្តភ័ក្តិយើងសួរឬក៏ក្រុមគ្រួសារយើងអ្នកផ្សេងគេមកលេងតែគេសួរគឺយើងភ្លេចអូខេអញ្ចឹងនៅក្នុងវិធីនេះគឺបងប្អូនអាចធ្វើតាមខ្ញុំគឺងាយទេហើយសម្រាប់ការ check នេះគឺវាអាចនឹងខុសគ្នាបន្តិចគឺអាស្រ័យទៅលើ version នៅ Windows បងប្អូនអូខេឥឡូវយើងកុំនិយាយច្រើនយើងចូលទៅរបៀប check របស់គ្នាអញ្ចឹងជំហានមុនដំបូងគឺបងប្អូនអរគ្នាត្រូវ make sure ថាយើងបានធ្វើការ connect ជាមួយនឹង Wi-Fi របស់យើងហើយបន្តមកទៀតគឺប្រិយមិត្តបងប្អូនអរគ្នាមករកកន្លែង Wi-Fi ដូចជា computer របស់ខ្ញុំនេះខ្ញុំបានធ្វើការ connect ហើយអញ្ចឹងបងប្អូនអរគ្នា right click លើ mouse ស្ដាំមកហើយបន្តមកបងប្អូននឹងឃើញពី open internet sharing យើងចូលឡើងនេះមកអូខេហើយបន្តមកទៀតគឺប្រិមិត្តបងប្អូនអរគ្នាវានឹងឃើញអញ្ចឹងហើយបន្តមកបងប្អូនអរគ្នាចូលមកកាន់ network and sharing គឺចូលកន្លែងនេះ network and sharing បងប្អូនចុចចូលនឹងមកហើយបន្តមកទៀតបងប្អូនមកមើលខាងស្ដាំដៃបងប្អូននឹងប្រកាសជាឃើញ network Wi-Fi គឺវានឹងបង្ហាញនៅកន្លែងនេះហើយនេះគឺវានឹងបង្ហាញឈ្មោះ Wi-Fi បងប្អូនអញ្ចឹងយើង click លើវានឹងមកអូខេហើយបន្តមកទៀតគឺយើងមករកខាងក្រោមយើងរកពី wireless and wireless property ហ្នឹងយើងចុចកន្លែងហ្នឹងមកបន្តមកទៀតគឺយើងមករកពីកន្លែង security ដើម្បីធ្វើការបង្ហាញនៅ password របស់យើងចូលកន្លែងហ្នឹងមក securityហើយកន្លែងនេះគឺជា password របស់យើងហើយបងប្អូនអរគ្នាត្រូវគឺការសូកន្លែងនេះអូខេសំដងទៀតបងប្អូនចុចកន្លែងនេះមកបងប្អូនចុចសូមកគឺវានឹងបង្ហាញអញ្ចឹងនេះគឺជា password Wi-Fi របស់ខ្ញុំអូខេអញ្ចឹងគឺខ្ញុំដាក់ password Wi-Fi អញ្ចឹងអូខេអញ្ចឹងសម្រាប់បងប្អូនដែលគាត់ឃើញ password Wi-Fi អញ្ចឹងហើយបងប្អូនអាចធ្វើការយកឲ្យគេទៅយើងឲ្យមិត្តភក្តិវិញទៅគឺយើងនឹងទទួលបាន password ហើយយើងអាចលេងបានហើយអូខេអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ